បាទកម្មវិធីពេញចិត្តរីអត់ថ្ងៃអាទិត្យជុំទី3បាទសូមស្វាគមន៍ជាបន្តបាទនៅក្នុងវគ្គនេះលោកសិស្សអ្នកទាំងអស់គ្នាបានជ្រាបហើយថាបន្ទាប់ពីបាទកណ្ដាលកិត្តិយសរបស់យើងបានចាប់ដៃគូគ្នាជាមួយនឹងគណៈកម្មការឬមកគឺយើងបានបែងចែកចំនួន3ក្រុមបាទក្រុមទី1មានបងប្រុសអសិដ្ឋានិងបងកឆយបាទក្រុមទី2មានអ្នកនាងខ្ញុំជាមួយនឹងបងស្វិតបាទក្រុមទី3បាទ Freshy Girl Freshy Boy បាទបងពេញប៉ោងជាមួយនឹងបង BIG បាទចាអ្នកទាំង3គូក៏បានចាប់ដៃគូគ្នារួចមកហើយក្រុមនីមួយនឹងមានសិទ្ធិនៅក្នុងការទស្សទាយថាអ្នកណាជាអ្នកចម្រៀងពិតប្រាកដនៅក្នុងចំណោម3នាក់ដែលយើងនឹងបង្ហាញនៅវត្តមានអ្នកទាំងអស់គ្នាដែលមានរបាំងទាំង3នៅពីក្រោយនេះគឺមិនឲ្យឃើញមុខផ្ទាល់ទេចា៎ថាក្នុងចំណោមភាគកិត្តិយសដែលចូលរួមចំនួន3រូបបាទមាន1រូបដែលគាត់គឺជាអ្នកចម្រៀង2រូបទៀតមិនមែនបាទន័យថាចង់មានន័យថាអ្នកចម្រៀងនឹងធ្លាប់ឡើងទូទស្សន៍ជាពិសេសចូលកម្មវិធីពេញចិត្តអត់គាត់ជាអ្នកច្រៀងបាទគាត់ជាអ្នកចម្រៀងតែល្បីបងអត់ស្គាល់ឬក៏គាត់មានឈ្មោះល្បីអត់យើងទាយឈ្មោះគាត់អត់គាត់ល្បីតាល្បីបើល្បីយើងអាចទាយដឹងខ្លះៗហើយចាខ្លាចតែអត់ដែលឡើងចឹងទៅគាត់ថាគាត់ច្រៀងយើងពិបាកអញ្ចឹងឲ្យគាត់និយាយមួយយើងបើថាឲ្យល្បីល្បាញខ្លាំងក៏មិនជាល្បីល្បាញខ្លាំងប៉ុន្តែឲ្យតែល្បីគាត់ជាអ្នកចម្រៀងបាទហើយយើងខ្ញុំក៏សូមជម្រាបជូនដល់ទស្សនិកជនដែរថាគឺយើងនឹងឲ្យពួកគាត់ទាំង3បន្តិចទៀតគឺគាត់ឡើងមកចូលក្នុងរបាំងបាទគឺទាំងអស់គ្នាបាទ1 2 3របាំងហ្នឹងបន្ទាប់មកទៀតយើងនឹងឲ្យគាត់បង្ហើរសំនៀងបាទពេលដែលគាត់បង្ហើរសំនៀងនោះពួកគាត់ទាំង3នាក់គឺធ្វើកាយវិការជាច្រៀងទាំងអស់តែមានតែមួយរូបទេដែលគាត់ជាម្ចាស់សំនៀងម្ចាស់បទចម្រៀងពិតប្រាកដបាទបន្ទាប់មកទៀតគឺយើងឲ្យក្រុមទាំង3បាទធ្វើការសួរដេញដោលរយៈពេល3នាទីប៉ុន្តែពួកគាត់អត់ឆ្លើយជាមួយទេគាត់ថាឲ្យពួកគាត់ធ្វើជា style ច្រៀងឬមួយក៏បែរខ្នងឬមួយក៏កាច់ចកេះអីចឹងទៅប៉ុន្តែឲ្យពួកគាត់ឆ្លើយមកវិញទេបាទចុះខំបងសួរស្អីបើមិនឲ្យឆ្លើយឲ្យគាត់ធ្វើកាយវិការបាទធ្វើជារយៈពេល3នាទីទាំងអស់គ្នាតែម្ដងបាទហើយឲ្យពួកគាត់ទាំងអស់គ្នាលើកដៃចេញមកពីរបាំងទេបាទឃើញពេលដៃអត់មានបាត់ធ្វើឥឡូវខ្ញុំចង់សួរថាឃើញនាងខ្ញុំអត់ឃើញមុខច្បាស់អត់ឃើញតែបើសិនឲ្យខ្ញុំប៉ះចំតែកន្លែងណាខ្ញុំប៉ះមកចំកន្លែងហ្នឹងហ្មងនេះប៉ណ្ណមានអ្នកចំណាំអីចុះបងមិនថាប៉ះចំទេបងចាក់ចំប្រហែលជាវគ្គនេះពិបាកទូទីបន្តិចហើយនៅពេលដែលពួកខ្ញុំប្រកាសពួកគាត់មកគឺត្រូវតែបិទភ្លើងអញ្ចឹងទៅមានតែសបោតិចអត់ដូចនេះខ្ញុំឈរឲ្យមើលមិញបាទនៅក្នុងវគ្គនេះយើងនឹងឲ្យតារាកិត្តិយសជាមួយនឹងគណៈកម្មការរបស់យើងទាំង3ក្រុមទូទាយហើយវគ្គក្រោយគឺយើងនឹងបង្ហាញហើយពួកគាត់គឺអត់មានចេញពីរបាំងទេបាទនៅតែក្នុងរបាំងហ្នឹងទេអត់ដោយលឺទេចាដោយបាទថានេះយើងទៅស្ពតព្រះអង្គដង្ការសិនហីចាឥឡូវចង់សួរថាមិនដែរក្រុមទី3បាទពេលដែលបានមកគឺថាគីឡូប្រហាក់ប្រហែលគ្នាគិតថាឈ្នះគេបាទព្រោះអត់មានអីជាឧបសគ្គអីទេដោយសារតែខ្ញុំទាំងពីរនាក់នេះវាលក្ខណៈចេះសម្រាលដូចគ្នាអញ្ចឹងសង្ឃឹមថាសប្តាហ៍នេះក៏មិនឲ្យចាញ់ទេដែរ BG អូនសង្ឃឹមលើបងណា BG ហ្នឹងហើយអូន BG អីគេហ្នឹងបើថាជាប្តីប្រពន្ធបើថាជាប្តីប្រពន្ធព្រួយគ្នាវិញដល់ក្រែ4ម៉ិតមៀតធំដូចគ្នាអញ្ចឹងប្រយ័ត្នប្រយែងមីក្រូហ្វូននៅក្រោមអត់អីទេបងប្រយ័ត្នភ្លីខ្យល់បាទតែចុះក្រុមទី2វិញមិនដែរបាទបងស្វិតជាមួយនឹងមកខ្ញុំមានការស្អិតល្មួតគ្នាយ៉ាងណាដែរបាទអូខ្ញុំគ្រាន់តែចង់ជម្រាបថាសម្រាប់គណៈកម្មការខ្ញុំគឺជាគណៈកម្មការដែលមានអំនួតបំផុតនៅក្នុងចំណោមទាំង3នាក់ណាគេខ្ញុំចាខ្ញុំប្រមាក់ទោះទីជាងគេតែខេមចេញមកខ្ញុំប្របាក់ទៅទាយព្រោះសំឡេងគាត់នឹងខុសពីគេខ្លាចច្រឡំហួលល្វីអេច្រឡំអីហួលល្វីគាត់ផ្សាយផ្សេងគាត់ផ្សេងឥឡូវចង់និយាយថាប្រពន្ធបងឯងមកអត់មកទេបើប្រពន្ធបងឯងមិនមកយើងឈ្នះហើយព្រោះអូនជាមហាហេងប្រពន្ធបងឯងមហាចង្រៃឯងសឹកផ្សេងហ្នឹងឯងសើប្រញាប់ទៅត្រឡោកបែកគាត់កំពុងទុះទាយនៅឯផ្ទះនោះមើលទូលទួដែរណាប្រយ័ត្នខ្ញុំទៅវិញហ្នឹងដេកខាងក្រៅផ្ទះអមិនចឹងអត់ទេសញ្ញងនិយាយចឹងត្រូវហើយទៅដល់ស្វិតគោះទ្វារមកទ្វារអើយបងតែទៅនៅមួយមីហេងហ្នឹងហើយឡើងមិនខ្ញុំចេញម្ដងហើយអូយប់ឡើងដល់ចោលផ្ទះយប់ឡើងដល់ចោលផ្ទះហ្នឹងមិនហីខ្ញុំមកវិញផ្ទះរត់បាត់អត់ទេជាងបាត់ហ្នឹងបើកទ្វារឲ្យបងផងណាប្រលឹងគេយំពួនខ្ញុំមកដល់ពេលគេតវិញអត់ប្តីខ្ញុំដល់ពេលគេតដល់ពេលរើប្រាំងទេដល់ពេលគេទាញសោយកម្ចាស់ចុះភ្លៀងផងលឹមផងទាញសោម្ចាស់
ដល់ពេលរើប្រាំងហ៎ ច្រៀងហ្មង ទោះអូនជាស្រីបីសាច់ក៏ដោយអាងាប់បែងនៅក្នុងផ្ទះហ្នឹងទៅ នៅក្រៅផ្ទះ អត់ទេបត់នឹងចេះទេតាមពិតណាបងស្វិតគាត់អត់មានឲ្យប្រពន្ធចាក់សោទេគាត់បើកទ្វារឲ្យបងអញ្ចឹងទៅគាត់ណាបើកទ្វារខ្លះប្រពន្ធនៅតែខ្លួនក្បាលទៅបាត់អាបយកឡើងជុំអត់ឲ្យឲ្យសោះ បាននៅខ្លួនមានអី អត់ទេប្រពន្ធគាត់ឥឡូវដូរស្ទាយហើយគេនឹងជើងបត់ហ្នឹងហើយបងឯងជើងគោះទេទឹកបើកទ្វារឲ្យបងបើកក្រាក់ប្រពន្ធគេតឈឹងអើយឈឹងអញប្រវាច់ ឥឡូវទាយអត់ ទេអី អត់ទេបងឆយបាត់មាត់បាត់កជាងគេ ចា បាទមិនដែរ មិនសូវចេះនិយាយ បាទអត់សូវចេះនិយាយញ៉ាំម្ទេសឲ្យច្រើនចេះស្មាគេអុក អត់ទេចង់ទៅកោសអណ្ដាតចេញពីអ្នកព្រោះថាបងឥតសិដ្ឋាណែគេហៅថាពិធីហ្នឹងហើយពិធីកដល់សភាពបើសិនជាដៃគូមិនសភាពគេថាយើងនឹងក្លប់ដែរយល់ទេ បងឯងចាំមិនបាននិយាយដែរ ព្រោះអ្នកជ្រើសរើសស្ថាពឹបត្រូវបានគេបាញ់កំភ្លើងតូចកំភ្លើងធំមក ហ្នឹង ហើ ហើយ យ ចង់យើងត្រៀមលក្ខណៈរងទៅ បងឯងមិនបាច់តកោអណ្ដាតទេបងឯងពពោះបងឥតសិថាថ្កួតអណ្ដាតគ្នាទៅ អូយអណ្ដាតណែ ខ្ញុំម្នាក់មួយនោះមានធំជាងបងទៀតណា ចា ទៀបជាងបន្តិចដឹងអីខាងនេះគេស្គាល់ច្បាស់ អូអូចឹងបងឯងទុកទៅថ្កួតណាណោះ ហ្នឹងហើយ បាទហើយយើងខ្ញុំជាពិធីករពិធីការនេះជូនពរឲ្យក្រុមទាំង3ចាញ់បាទ ហើយ ចា ហេតុអីហេតុអីហេតុអី ហេតុអី ចាញ់ទៅយើងបានឡើងមកពិន័យទាំងអស់គ្នាសប្បាយមិនអញ្ចឹងណាបង សុំសួរសិនពីណែធ្វើអី មិនដែរឥឡូវវាបាក់ទៀតចាញ់ចេះពីណីដូចគ្នាមិនដឹងគិតមិនអីមិនទេ អញ្ចឹងទៅទាំង4គូហ្មងណា បាទ តើ អត់ទេ ចង់និយាយថាគណៈកម្មការចាញ់ក៏ត្រូវពីណីពិធីក៏អត់ចាញ់គណៈកម្មការអស់ទាញឲ្យធ្វើឲ្យមើលដូចអ្នកគ្នា ចា ដូចគ្មានណាលើសអ្នក ចាញ់ ណា ឲ្យដាច់មកឥឡូវសាន ណាឥឡូវ អ យើង ញ្ចឹង ចែកដា អ ច់ ញ្ចឹងមានន័យថាយើងធ្វើដើម្បីអ្នកណា ចាយើងធ្វើដើម្បីគ្នាទៅវិញទៅមក ចាធ្វើ ហើយ ដើម្បី ដើម្បីទស្សនិក MyTV ជន ហើយបាទអរគុណច្រើនបាទដល់ពេលនេះបាទទស្សនិកជនទាំងអស់គ្នាបាទយើងចូលរួមទូទាត់ទាំងអស់គ្នាថាតើអ្នកណាគឺជាអ្នកចម្រៀងពិតនៅក្នុងវគ្គនេះក្នុងចំណោមភ្ញៀវកិត្តិយសទាំង3របស់យើងដូច្នេះបាទសូមបង្ហាញពួកគាត់ទាំងអស់គ្នាចូលក្រោយរបាំងបាទ សូមចាញ់ បាទបងរត់នឹងស្អីទេបាត់ភ្លើងមិនថើបខ្ញុំរហូតថើបបាត់ឈប់ អាឃើញតាមិញឃើញបងរត់ចាប់ខ្លួនឯងថាខ្លួនឯងចាប់មេជើងបងរត់ថើបវិញ ឥឡូវយើងសួរទុកមើលបាទពួកគាត់ទាំងអស់គ្នាគឺសិតតែជាសុភាពនារីដ៏ស្រស់ស្អាត អញ្ចឹងឃើញតែ3នាទីទៀតគ្រប់ព្រែកហ្មង សុខបាយឯនេះអូយបែកគ្នា ហើយដៃនឹងមិនទាំងអាយទាំងនៅហ្នឹង អូនដៃ ចាដៃអូនដៃ ដៃកុំអែលចំដាក់ខិតមកក្រោមតិចមកកូន បាទហើយខាងនេះមិន តោះ ដែរ យើងឡើងទៅសំណេះសំណាលដោយពិធីករពិធី អូ ការ អត់ឲ្យ នេះ ឡើងសោះអត់ឲ្យឡើងទេបាទ ហាអង្គុយ យើង ចុះ ឃើញថាសិតតែស្រីស្អាតទាំងអស់នាងខ្ញុំទៅមើលមុខអាមាញ់មិញហើយពួកគាត់មើលទៅគាត់សុទ្ធសឹងតែមានដងជាអ្នកចម្រៀង បាទ ដូចគ្នាបើតាមការស្លៀក ពេល ពាក់ ហើយទៅអ្នកកដាលហើយបងសុខា ជាការពិតបាទពួកគាត់ទាំងអស់គ្នាគឺពិតជាមានដងមកកភ្លុះម្នាក់ហ្មង ចា បាទ មិនបានណែចេះហើយខ្ញុំសុំសំណុំពោមួយមុនខ្ញុំទាយមិនក៏មើលមុខតិច អត់បានបាទហើយពួកគាត់ទាំងអស់គ្នាណាសូមជម្រាបដល់ក្រុមទាំង3គឺមិនអាចឲ្យពួកគាត់យកដៃចេញពីរបាំងឬមួយក៏ដើរចេញទេបាទ ឥឡូវ តែ អញ្ ជើ ចឹ ង ង ក៏ បើ អ មិន ត់ឃើញ ឲ្យ ដែរ សួរក៏មិនឲ្យឆ្លើយស្អីក៏មិនឲ្យសុំឲ្យតែផោមបន្តិចមិនខ្ញុំហិតមិនដឹងហ្មង បាទទស្សនិកជនទាំងអស់គ្នានៅទីនេះក៏ដូចជានៅតាមខេត្តឋានជាពិសេសគឺក្រុមទាំង3បាទយើងចូលរួមទូទាយទាំងអស់គ្នាថាតើក្នុងចំណោមភ្ញៀវកិត្តិយសដែលជាសភាពនារីទាំង3របស់យើងមួយណាដែលជាអ្នកចម្រៀងពិតប្រាកដដូច្នេះបាទសូមឲ្យពួកគាត់ទាំង3រូបបាទធ្វើការបង្ហាញនៅសមាជិកភាពនៃការច្រៀងប៉ុន្តែមានតែមួយរូបទេជាអ្នកច្រៀង2រូបទៀតគ្រាន់តែគាត់ធ្វើមាត់មហោបតាមតែប៉ុណ្ណោះ ចា បាទចាប់ផ្ដើម1 2 3 Remember those walls I built? Well, baby, they're tumbling down. អូនេះ They didn't even put Ê, up đu a hê, đu hê. fight. They didn't even Ồ, make nè. a sound. I found a way to Ồ, đi với let nhỉ? you in. Chơi nhịp hè. Lưu được có And món. I never really Có một nhai nhai had cái it bông sập. out. Standing in the light of your hello, I got my angel now. It's like a bit awakened. Every rule I had you breaking. It's the risk that I'm taking. I am never gonna shut you out. Everywhere I'm looking now, I'm surrounded by your embrace. Baby, I can see your hello. You know you are my saving grace. ហើយចាំបងឯងមើលកឲ្យត្រង់ទៅ You're ទៅថៃ everything I need and សឹបអៀងចឹង more. It's written all over your face. Baby, I can feel your hello. Pray it won't fade away. អូ អូ
ជាទីមិត្តរីគាត់ អរ ពិត គុណ ជា អ្នកភ្ បា លេ ទ ងទៅគេឈប់ច្រៀងមិនលេង ច្រៀងភាសាបរទេសបានពីរោះមែនតើ You make បា me ទ stand itអូយ ឥឡូវនេះសូម្បីតែខ្ញុំជាពិធីករបាទពិធីការនេះក៏យើងអត់ដឹងដែរព្រោះថាពួកគាត់ប្រហែលច្រៀងមកគឺដូចបាយដឹងហ៎ឥឡូវជួយប្រាប់ពួកគាត់3នាក់ហ្មងតែបាយអត់ខុស ខ្ញុំដឹង មួយណាដែរ ខ្ញុំហ៎ បាទរបាំងទី1របាំងទី2របាំងទី3បាទ បើឲ្យខ្ញុំទាយហ៎បើមិនអ្នកនេះអ្នកនេះតែពីរអ្នកហ្នឹងឯង បាទឥឡូវក្រុមទាំង3បាទសូមជម្រាបថាយើងមានពេលចំនួន3នាទី យកតាមខ្ញុំអត់ខុស នៅ ទេ ក្នុងការនិយាយទៅកាន់គាត់បាទដើម្បីឲ្យគាត់ធ្វើកាយវិការឬក៏ style ផ្សេងៗណាតោះឥឡូវចាប់ផ្ដើម1 អ្នកណាមុន 2 3ពីក្រុមទី1មុនបាទ ចាខ្ញុំយកទី3 អេគេឲ្យសួរសិនឲ្យលឿនម៉េះ ចាប់បង ហ่าសួរគាត់ អ្នកទី1លើកដៃកាន់មីក្រូរបៀបច្រៀងបន្តិចមើល លើកដៃមើលឃើញ អ្នកខាងអ្នកទី1ហ្នឹងយើងចាត់ទុកថាអ្នក ឥឡូវ ទី1ទៅ អ្នកទី ណា 1ខាងឆ្វេងដៃខ្ញុំ បាទថ្ងៃហ្នឹង បាទ អ្នក តោះ ទី អ្នកទី1 អូនឯងធ្វើពុតលើកឲ្យធ្ងន់ធ្ងន់ធ្វើកុំឲ្យតំណ អ ង ត់និយាយទេណាបាទគាត់តែធ្វើដៃ អត់ឃើញហ្មង ឃើញមក អាចបែរចំហៀងចេះក៏បាន សុំកាយវិការអ្នកទី2អ្នកកដាល អ្នកទី2ម្ដង អ្នកទី3 អ្នកទី3អូន បាទអាចធ្វើ style អីទៅមក បងសិដ្ឋាអើ ទៅ យ គេសួរម្ដង ក្រុមទី2បាទបងញងនិងបងស្វិត ថាយកតាមខ្ញុំទៅ ខ្ញុំ វា មិន ត្រូវ សួរខ្ញុំមិនស្ដីអ្វីទាំងអស់ខ្ញុំសុំទាយតែហ្មង និយាយមក ទី3 ចង្រៃម៉េះមិនខ្ញុំគាត់ទាយមកខុសហ្មង អត់ទេ បានចង្រៃ ណាគេចង្រៃ ឥឡូវក្រុមទី3បាទ ក្រុមទី3បានកលេចឃើញកញ្ញាទី1ហ្នឹងអ្នកលក់កៅអៅនៅផ្សារទេ ណាថាអ្នកទី1ហ្នឹងឯងបងថាយកតាមខ្ញុំទៅ ទី2វិញវាតំទីនៅសាគីឡូ6 ហ្នឹងហើយ ថាយកអ្នកទី1ទៅតាមខ្ញុំ អ្នកទី3លោកអាចជាមួយខ្ញុំ ហើយយកទីម៉ាន បាទ ហើយយកទីម៉ាន ខ្ញុំយកទាំងអស់មកស្អាតទាំងអស់ មើលសុំឲ្យអ្នកទី3ហ្នឹងលើកដៃឲ្យខ្ពស់ទាំងសងខាងមក ចាសុំមើលឃ្លៀក ឥឡូវចេះ លើកដៃ សូមឲ្យអ្នកទាំង3ណាលើកដៃឲ្យបោះរូបឃ្លៀកចេញមកក្រៅ អត់មានទេប្រែកអត់ ទៅដៃអូន អ្នកទី3លើកដៃដល់អូនលើកដៃ បង ដល់លើ ស្ថាយើងទាយនៅមិញ ហ្នឹង ដឹងអីបងអូនឯងគេគ្រាប់ ឥឡូវអត់តគ្រប់ 3 ខ្ញុំ យក សុំ អត់ ទាយយកអ្នកទី3 អត់បាច់គ្រប់3នាទីទេបាទ ក្រុមទី2ទី3ក្រុមទី1ទី1ក្រុមទី3ទី1ដែរតាមខ្ញុំ ក៏ចេះម្ល៉េះចេះម្ល៉េះ យកតាមខ្ញុំ ទី3ណាយើង បើចូលហើយខលងងនេះ ទី3ដែរ ឲ្យដូរ អត់ចោះអត់ដោ បងសិថាឲ្យដូរ អត់ដូរ មិនឃើញមានអីនិយាយទាន់ បងប៊ីអីជីខ្ញុំឲ្យដូរ អត់ដោដោ ឃើញថាទៅមិនទាន់សុភាពនារីទៅ ដូចជានេះលក្ខណៈអស់គ្នាទៅឋាននរកទាំងអស់គ្នាហ្មង ឥឡូវបាទទស្សនិកជនទាំងអស់គ្នា គ្នាអញ្ចឹងគេស្រឡាញ់គ្នាមែនទេអូនញង ចា ហ្នឹងហើយ បាទឥឡូវឃើញថាក្រុមទាំង3គាត់មិនចង់សួរដេញដោលច្រើននេះគឺគាត់សម្រាប់ថារើស ហើយយកទីម៉ានទី1 នេះស្រឡំគេ ខ្ញុំមកទី1 អាហ្នឹងគេហៅចាប់ចម្រិតហើយ ឥឡូវម៉ោងនៃការសួររបស់យើងគឺអស់ហើយបាទឥឡូវអមាញ់មិញទោះបីជាអ្នកទាំង3បាទគាត់សម្រេចចិត្តថារើសឬក៏មិនរើសក៏ដោយអមាញ់មិញគឺថាយើងមិនតន់យកជាផ្លូវការទេព្រោះស្ថិតក្នុងពេលវេលានៃការសួរនៅឡើយឥឡូវបញ្ជាក់ម្ដងទៀតបាទក្រុមទី1បងអត់សិដ្ឋាជាមួយនឹងបងកញ្ឆយយ៉ាងម៉េចដែរបាទយកអ្នកណាអ្នកទី1នៅខាងនេះអ្នកទី2នៅកណ្ដាលអ្នកទី3នៅខាងនោះបាទ ចា តោះ យកអ្នកទី3 យកអ្នកទី3អបអរសាទរមួយបាទចំណែកក្រុមទី2វិញបងញងនិងបងស្វាត់តាយកអ្នកណាគេអ្នកទី1អ្នកទី2អ្នកទី3 ទី3 ទី3 ទី3ដូចគ្នាបាទ ក្រុមទី3 បាទក្រុមទី3 អេធំអស់ហើយនេះមិនក្មេងទេណាយីលោកអើយលោក ម៉េច ហេ អ អា ត់ ម៉េច មាន ណា រឿងអី ចម្លើយគេផ្ដាល់ហើយហើយ គេសួរទី3អត់ដូរហ្នឹងហ៎ មើលគេបុកបោលស្ដាយគេថាគេ3ហើយក ុំរំខានក្មេ ឡើយ ង មិនបាច់និយាយច្រើនទេ កុំរំខានក្មេង អញ្ចឹងយើងផ្ដល់ចម្លើយពិតប្រាកដឲ្យពួកគាត់ណា បាទអរេឲ្យបញ្ជាក់ម្ដងទៀតក្រុមទី3តើយកអ្នកណាគេក្នុងចំណោមពួកគាត់ទាំង3នាក់បាទអ្នកទី1អ្នកទី2អ្នកទី3 យកទី3 អត់ទេ ដូរតើ សុំបញ្ជាក់ម្ដងទៀតយកឲ្យគេលេងអ្នកទី3ស្រាប់មកយកបងស្ដាយ ខ្ញុំក្រុមទី3 អហ៎ ខ្ញុំក៏យកលេខ3ដែរ អហ៎ បាទអញ្ចឹងច្បាស់ហើយអត់ដូរទេ អត់ដូរទេ បាទអបអរសាទរមួយបាទតាមក្រុមទាំង3បាទទស្សនិកជនអរគ្នាគឺពិតជាពិបាកណាស់ហើយយើងមិនដឹងថាតើក្រុមទាំង3បាទមូលហេតុអ្វីទើបគាត់យកអ្នកទី3ទាំងអស់គ្នាហើយចម្លើយដែលពិតប្រាកដក៏យើងអត់ទាន់បង្ហាញដែរបង្រាត់អមាញ់មិញទីអ្នកទីប្រមាណដែរ ខ្ញុំយកទី1បើខ្ញុំខំនិយាយដល់ចង់បែបប្រពន្ធវត្តឯងមានតែយកទី1ផង
បាទអញ្ចឹងក្រុមទាំង3យកអ្នកទី3ឲ្យទស្សនិកជននៅតាមគេឋាន តែតួពីណៃអត់រើសហ្នឹង មានការរើសនៅក្នុងចិត្តរបស់ខ្លួនឯងដែរបាទពាក្យក្រោយយើងនឹងបង្ហាញថាតើក្នុងចំណោមពួកគាត់ទាំង3នាក់មួយណាជាអ្នកចម្រៀងពិតប្រាកដអនុញ្ញាតសម្រាប់បន្តិចសិននៅវគ្គនេះបាទ